មកជុំទៀតណា ចាប្រជុំទៀតចាចាជុំទី3សូមធ្វើដំណើរមកកាន់វេទិកាកិត្តិយសម្ដងចាសូមអញ្ជើញ បាទបាទទៅដល់ដល់មុនណាបាទ ចាបងក៏មានអាដាមចំពោះមកទៅចាអរគុណច្រើនដល់គ្នាសូមអរគុណអរគុណចាគេថាមនុស្សស្រីយើងមិនជ្រួលទេណាឃើញទេហើយ តម្រាំតែបាតចេញមកមួយមួយពិបាកនោះពិបាកចាមិនដល់គេប្រុសតែសិតតែសក់ពាក់តាគេមកកើតទេចាអរគុណអញ្ចឹងកូនកំឡោះកូនកំមុំគឺថាបានផ្ដល់ជាកិត្តិយសចានៅមកកាន់វេទិកាហើយអញ្ចឹងនេះខ្ញុំសូមសេរីអនុញ្ញាតសួរទៅដល់វត្តមានរបស់ដាំលោកជំទាវព្រាវទាំងអស់គ្នាថាកូនកំឡោះកូនកំមុំថ្ងៃហ្នឹងស្រស់ស្អាតអត់ ស្អាត សមគ្នាអត់ សម ហើយយើងទាំងអស់គ្នាមួយចា បាទ ចាអរគុណ ឥឡូវនេះបាទបងប្អូនមុនយើងបាទបានឡើងមកដល់ហើយឥឡូវសូមអញ្ជើញអ្នកកាន់បាច់ផ្កាណា បាត់ការតែមុននឹងចាប់ចាប់ចាប់ទាញផ្កានេះខ្ញុំសូមសេរីអនុញ្ញាតគោរពឲ្យបងកូនកំឡោះគាត់ បាទថ្លែង មានតែ អរគុណណា ចាថ្លែងអំណរគុណទៅដល់ឲ្យដាំលោកជំទាវបន្តិចទៅចាអរគុណ បាទឥឡូវនេះសូមឲ្យមកបងប្រុសថ្លែងអំណរគុណទៅដល់ប៉ាម៉ាក់យើងសងខាងរួមទាំងភ្ញៀវកិត្តិយសយើងដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីរៀបពីបងប្អូនទាំងពីរផងដែរណាបាទ បាទជាដំបូងសូមអរគុណប៉ាម៉ាក់ទាំងសងខាងដែលបានអនុញ្ញាតឲ្យប្រារព្ធពិធីពរជ័យនេះកើតឡើងហើយបន្ទាប់មកអរគុណភ្ញៀវកិត្តិយសទាំងអស់ដែលបានផ្ដល់កិត្តិយសចូលរួមក្នុងពិធីពរជ័យនេះហើយសូមឲ្យធ្វើដំណើរទៅផ្ទះវិញសុវត្ថិភាពសុខភាពល្អនិងរកស៊ីមានបានអរគុណអរគុណ ចាសូមសម្លេងតដៃជូនដល់កូនកំឡោះមួយមកចាអរគុណចាអញ្ចឹងកូនកំមុំមានអ្វីបន្ថែមអត់អត់មានទេអញ្ចឹងសូមបញ្ចប់ហើយណា កូនកំមុំថាខ្ញុំដូចគាត់ដែរ អូខេចាអរគុណអញ្ចឹងសូមសេរីអនុញ្ញាតអរគុណទៅដល់គូស្វាមីភរិយាថ្មីដែលសម្រាប់ក្នុងរាត្រីនេះអញ្ចឹងសូមយកបាច់ផ្កាជូនដល់កូនកំឡោះកូនកំមុំមកអញ្ចឹងចា បាទហើយអ្នកមិនតាន់មានគូណា ចាសូមអញ្ជើញមកទាញខ្សែចា បាទកាន់ខ្សែមួយម្នាក់មួយម្នាក់ប៉ុន្តែកុំអាទាញណា ចា បាទ តែអត់ទាន់មានគូណា បាទ ចាដែលមានគូហើយគេអត់ឲ្យទេបើបានក៏គេអត់ឲ្យដែរ កុំអាទាញទៅតាមគ្នាណាហើយយើង ចាអត់ដឹងមួយណាទេបើមាសមកអាណាមកតែខាងប្រុសខាងស្រីមកច្រើនតិចមកណា ធ្វើស្រួលអូនកុំឲ្យជំពាក់គ្នាណា មកខាងជ្រុំហ្នឹងមកតិចមក មួយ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  មកចាព្រោះអឺបើសិនជាអ្នកណាដែលទាញទៅគេថានៅសល់ខ្សែតែមួយឯងអញ្ចឹងអាចប៉ាវយប់ហ្នឹង100ដុល្លារយើងចែកគ្នាណាចូលតិចមកយ៉ាបញ្ញាព្រមតបើមាស នៅក្នុងបាច់ផ្កានេះបាទមាន ចាផ្កាជ័យហ្នឹង បាទ អាងប៉ាវ100ដុល្លារមកបើកពីកូនកំឡោះកូនកំមុំ ហើយពិធីករនេះសុំ10ដុល្លារយើង ចាសុំមក10ម្នាក់ទេបានហើយ បាទវាសាក់ទៅផ្ទះវិញទៀតណា ចាអរគុណចាសុំសុំមួយម្នាក់ហើយដូចនាងខ្ញុំមិនចាប់បានមួយដែរ មកដល់ឲ្យសួរសិនអូនដល់ឲ្យ ចាសល់ឲ្យនាងចា កុំឲ្យ អត់សល់ទេយកឲ្យអស់ហ្មងគាត់បើយកម្នាក់មួយបានម្នាក់មួយណា មួយណាហើយទី ចា តិចណាកុំបាទកុំឆក់ ចាឲ្យគ្រប់អាយុអស់នៅណាគាត់បើគ្រប់អាយុនៅអឺយ៉ាត់អត់តាន់គ្រប់អាយុ បាទ សល់សល់មួយទៀតឲ្យខ្ញុំហ្មងខ្ញុំអត់តាន់មានគូផងចាអូនឯងទេនេះអាមួយហ្នឹងមិនស្រួលជាប់ហ่ะតែឥឡូវទៀនមកបើមាសបាទ សងសម្រាប់ អូនឯងពីរតែឯងអូសុំម្នាក់ទៀតមកសុំមួយទៀត មួយ សុំមួយនេះ ទៀតម្នាក់ទៀត ចាណោះអ្នករោបជារោបចង់ឈុកមកទាញមកកូនបើគេគ្រាន់តែទាញយកសម្រាងហ្នឹងណា មួយទៀតមួយទៀតមួយទៀត ចាអូមានប្តីអរគុណអញ្ចឹងសូមត្រៀមទាំងអស់គ្នានេះខ្ញុំរាប់ជូនណាហើយទាញមួយមួយមកកញ្ឆក់ទៅមិនចាស់ទាញតែកូនច្បងទៅទៀត មួយមួយបានហើយហ្នឹង អរគុណអញ្ចឹងនេះខ្ញុំរាប់ជូនតែម្ដងណា1 2 3ចាសូមស្ដាប់ចា បាទតិចតិចទៅបាទ យើងប្រឡែងតិចតិចមកកុំកុំទាញខ្លាំងពេកយើងអាខែសោតសោតមួយមួយឲ្យកូនពៅណាចា ជាប់ណាស់នេះ អូចាដឹងដឹងបានសំណាងទៅណាគេទៅអ្នកផ្កាជ័យហ្នឹងឯង បាទ ចាអាងប៉ាវ100ដុល្លារប៉ៅមាសចែកគ្នាណា ហើយខ្ញុំថាជាប់ជាប់បាន ចូលខែ TV យប់ហ្នឹងហ្មងចាចាចា អូ យើងរៀបឲ្យស្រួល ដឹងណាណីមកទាញឲ្យស្រួលជពាក់ដោយសបុកពីងពីងអីហ្នឹងមែនទេចាអូតាចេញមកហើយមកតោះ បាទ ចា ម្នាក់ម្នាក់ណា មួយមួយឲ្យបើមាសហោភ្លេងលេងតិចមកវាកត្រាក់តិចក្លុកតិចខំអីអើតកូនបើឡាមអត់មាសមកណាមកបត់អាហ្នឹងបត់អាហ្នឹងអត់ច្រាហ្នឹងអត់ច្រា ប្រុសស្អាតចាំមើលប្រុសស្អាតប្រុសស្អាតឃើញអត់ចាំមើល មកឥឡូវឲ្យគាត់ជូនពរកូនប្លាស់កូនមុំតិចណា បាទឥឡូវនេះ ថាឲ្យគាត់ជូនពរតិចណាបងមានចង់ឆានៅបងមានចង់ឆានៅ នៅ អីអូចិត្តដល់ហើយចឹងចឹងគាត់ជូនពរតិចចឹងចា ខ្ញុំថាឲ្យថាយប់ហ្នឹងខ្ញុំដល់គូដល់គូហើយគេថាពេលខ្លះគូព្រេងយើងអាចលឺអង្គការកថាបាន តើអរគុណលើជូនពរកូនប្លាស់កូនមុំតិចណាណាចា ខ្ញុំជូនពរឲ្យមិត្តភ័ក្តិខ្ញុំមានសេចក្តីសុខអសំណាងល្អក្នុងគ្រួសារហើយអ ហើយឲ្យស្រឡាញ់គ្នាដល់ចាស់កង់ខ្នងមានកូនឲ្យច្រើនច្រើនលុយកាក់ហូរចូលច្រើនច្រើន អរគុណសិនសម្លេងទៅដៃជូនដល់គាត់មួយចាអរគុណចឹងអាំងប៉ាវចាំយកពីកូនប្លាស់កូនកំមុំណាអូនណាចាឲ្យនៅខាងក្រៅចាអូយទៅផ្លេចឲ្យខាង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 នេះបងណាណាកូនកំឡាស់កូនកំមុំ អត់ទេចាំមើលតាមតាមកាច់ការហ្នឹងបាទយើងឲ្យណាចាំមើលណាបាទបាទបាទអរគុណច្រើនឥឡូវនេះ ចាឥឡូវនេះមកឥឡូវ